នៅក្នុងជីវិតរបស់មនុស្សយើងម្នាក់ម្នាក់បើនិយាយទៅមានបញ្ហាច្រើនណាស់គ្មាននរណាម្នាក់អាចគេចផុតពីបញ្ហាបានឡើយវាតែងតែជួបនៅក្នុងពេលណាមួយចាក់ជាមិនខានហើយបុគ្គលគ្រប់រូបនឹងត្រូវជួបប្រទះចាក់ជាមិនខាននៅពេលដល់កាលដល់វេលាសមស្របណាមួយនោះបញ្ហាអាចកើតឡើងបានគ្រប់រឿងគ្រប់កាលៈទេសៈជួនកាលអាចកើតឡើងពីធុរកិច្ចការងារហើយជួនកាលបញ្ហាទាំងនោះអាចកើតឡើងបានជារៀងរាល់ថ្ងៃពេលខ្លះអាចកើតឡើងពីបុគ្គលិកអ្នកធ្វើការងារផ្ទាល់ដែលមិនអាចប្រតិបត្តិការងារឲ្យមានប្រសិទ្ធភាពខ្ពស់តាមអ្វីដែលគណៈគ្រប់គ្រងចង់បានបញ្ហារឿងបុគ្គលិកបែកបាក់សាមគ្គីរវាងគ្នានឹងគ្នាមានដូចជាបុគ្គលិកនេះឆ្លោះប្រកែកជាមួយនឹងបុគ្គលិកនោះបុគ្គលិកម្នាក់នោះស្អប់បុគ្គលិកម្នាក់នេះជាដើមកត្តាទាំងអស់នេះហើយដែលធ្វើឲ្យមានហិរភាពខាងផ្លូវចិត្តរវាងគ្នានឹងគ្នាហើយជាហេតុដែលធ្វើឲ្យរាំងស្ទះដល់ការងារដែលកំពុងអនុវត្តទៀតផងបញ្ហាដែលកើតចេញពីការងារខុសបច្ចេកទេសក្នុងការងារជាហេតុបណ្ដាលឲ្យមានការខូចខាតដល់ការងារធ្វើឲ្យការងារនោះមិនអាចដំណើរការទៅបានហើយមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យការងារនោះមានភាពយឺតយ៉ាវទៀតផងបញ្ហាផ្ទាល់ខ្លួននៅក្នុងក្រុមគ្រួសារដែលមិនអាចដោះស្រាយទុករហូតដល់ក្លាយទៅជាបញ្ហារាលដាលដល់កន្លែងធ្វើការងារចេញពីឧទាហរណ៍ខាងដើមធ្វើឲ្យយើងមើលឃើញថាមនុស្សយើងប្រឈមមុខនឹងបញ្ហាគ្រប់ពេលវេលាគ្មាននរណាម្នាក់អាចគេចផុតពីបញ្ហាបានឡើយហើយយើងត្រូវតែដោះស្រាយវាដោយខានមិនបានទោះបីថាបញ្ហាធំឬតូចធ្ងន់ស្រាលយ៉ាងណាក៏ដោយក៏យើងត្រូវតែដោះស្រាយវាឲ្យបានរួចរាល់នៅពេលនិយាយដល់ចំណុចត្រង់នេះធ្វើឲ្យយើងពិបាកនិងស្មុគស្មាញភ្លាមហើយចាប់ផ្ដើមដាក់សំណួរសួរភ្លាមថាហេតុអ្វីបានជាពិភពលោកនេះពោពេញទៅដោយសេចក្តីទុក្ខដែលពិបាកទ្រាំយ៉ាងដូចនេះទៅវិញណោះហេតុអ្វីបានជាពិភពលោកនេះគ្មានភាពស្រស់បំព្រងអ្វីបន្តិចសោះយ៉ាងដូចនេះហេតុអ្វីបានជាមានតែសេចក្តីទុក្ខតែម្យ៉ាងអញ្ចឹងបើអ្នកណាដឹងជួយប្រាប់ផងធ្វើចិត្តឲ្យសប្បាយរីករាយប្រសើរជាងធ្វើចិត្តឲ្យមានសេចក្តីទុក្ខវិធីសាស្ត្រដោះស្រាយឬចម្លើយសម្រាប់សំណួរទាំងនោះគឺមុខញញឹមរកស៊ីធូរមុខជូររកស៊ីតឹងមុខខឹងរកស៊ីខាតមុខស្អាតរកស៊ីចំណេញមុខជូរហិញរកស៊ីចំណេញខាតចំណេញខាតចូលអ្នកទាំងឡាយសម្លឹងលោកនេះក្នុងផ្លូវល្អចុះអ្នកចូលគិតថាពិភពលោកនេះកំពុងតែមើលអ្នកទាំងឡាយក្នុងផ្លូវដែលល្អដែរពេលនោះវានឹងធ្វើឲ្យចិត្តរបស់អ្នកមានសភាពធូរស្បើយនិងស្រស់ថ្លាបានមួយកម្រិតថែមទៀតបុគ្គលខ្លះពេលដែលយើងសង្កេតឃើញមើលទៅឃើញគេមានភាពសប្បាយរីករាយជារៀងរាល់ថ្ងៃមើលទៅហាក់ដូចជាគ្មានអារម្មណ៍កើតទុក្ខអ្វីបន្តិចសោះជួបគេពេលណាឃើញតែគេនិយាយកំប្លុកកំប្លែងសើចសប្បាយពេលនោះតើមានអ្វីដែលធ្វើឲ្យគេសប្បាយចិត្តយ៉ាងដូចនេះហើយដូចជាគ្មានថ្ងៃណាដែលគេមិនសប្បាយចិត្តនោះទេរហូតដល់អ្នកណាអ្នកណាក៏ច្រណែនគេថាគេប្រណិបត្តិខ្លួនយ៉ាងដូចម្ដេចទៅទើបបានជាគេមានសេចក្តីសុខយ៉ាងដូចនេះពិតណាស់ថា បើអ្នកទាំងឡាយសម្លឹងពិភពលោកនេះវានៅក្នុងផ្លូវដែលល្អនោះពិភពលោកនេះវាក៏នឹងមានលក្ខណៈស្រស់បំព្រងទៅតាមខ្សែចក្ខុរបស់អ្នកផងដែរប៉ុន្តែផ្ទុយទៅវិញបើអ្នកសម្លឹងពិភពលោកនេះក្នុងផ្លូវដែលអាក្រក់ហើយអ្នកក៏មិនដែលឃើញពិភពលោកនេះធ្វើអាក្រក់ចំពោះអ្នកម្ដងណាដែរមែនទេចំណុចនេះហើយដែលអ្នកទាំងឡាយគួរគិតគួរពិចារណាកុំឲ្យស្អីបន្ទោសទៅលើធម្មជាតិស្អីក៏បន្ទោសទៅលើពិភពលោកដោយភ្លេចគិតអំពើរបស់ខ្លួនឯងដែលបានធ្វើហើយវាជាសច្ចធម៌ពេលដែលអ្នកបានសោយសប្បាយយ៉ាងមានសេចក្តីសុខក្នុងពិភពលោកនេះវាក៏សោយសប្បាយជាមួយនឹងអ្នកផងដែរប៉ុន្តែបើអ្នកយំស្ដាយសោកសង្រេងវិញនោះពិភពលោកនេះក៏មិនបានយំស្ដាយស្រណោះសោកសង្រេងជាមួយអ្នកឡើយផ្ទុយទៅវិញបែរជាសោកចំអកឲ្យមនុស្សទន់ខ្សោយដូចជាអ្នកទៅវិញទេព្រោះមានតែម្នាក់គត់ដែលសង្រោកសង្រេងតែម្នាក់ឯងនោះគួរឲ្យអនិច្ចាណាស់ហេតុអ្វីបានជាពិភពលោកនេះឯងធ្វើដាក់គេឯងយ៉ាងដូចនេះទៅវិញដូច្នេះគ្មានប្រយោជន៍អ្វីដែលអ្នកត្រូវអង្គុយសង្រោកសង្រេងនោះទេព្យាយាមសន្សំនៅសេចក្តីសុខដាក់ខ្លួនឲ្យបានច្រើនជាទីបំផុតតែប៉ុណ្ណោះទើបប្រសើរជាជាងធ្វើជីវិតឬចិត្តគំនិតឲ្យធ្លាក់ចុះនៅក្រោមសេចក្តីទុក្ខសេចក្តីអំពុលខ្វាយខ្វល់ដែលកើតចេញពីបញ្ហាផ្សេងផ្សេងចូលអ្នកកុំចុះចាញ់វាបើអ្នកព្រមចុះចាញ់វាម្ដងអ្នកនឹងក្លាយជាមនុស្សបរាជ័យជារៀងរហូតត្រូវព្យាយាមដោះស្រាយដោយប្រើបញ្ញាប្រើហេតុផលរហូតដល់ទទួលបាននៅភាពជោគជ័យហើយដើម្បីជាកម្លាំងចិត្តរបស់ខ្លួនឯងជានិច្ចកាលអ្នកត្រូវគិតថាក្នុងលោកនេះគ្រប់បញ្ហាទាំងអស់ដែលកើតឡើងចំពោះខ្លួនអ្នកឲ្យតែអ្នកខិតខំប្រឹងប្រែងដោះស្រាយវាគង់នឹងអាចដោះស្រាយបានជាក់ជាមិនខានសំខាន់បំផុតកុំឲ្យតែអ្នកខ្វះជំនឿចិត្តព្រោះបើអ្នកខ្វះជំនឿចិត្តនោះទោះមានបញ្ហាតូចតាចក្តីទីបំផុតសូម្បីតែរឿងងាយងាយអ្នកក៏មិនអាចដោះស្រាយបានដែរមានពាក្យមួយឃ្លាដែលលោកតែងពោលថាបញ្ហានិងបញ្ញាជារបស់គូនឹងគ្នាបញ្ហាកើតមានឡើងដើម្បីឲ្យមនុស្សប្រើបញ្ញាសម្រាប់ដោះស្រាយវាមិនទុកសម្រាប់ឲ្យយើងចុះចាញ់និងពិបាកចិត្តចំពោះវានោះទេបើអ្នកអាចដោះស្រាយបញ្ហាបានម្ដងនោះភាពជោគជ័យនិងបញ្ញាប្រកបជាកើតឡើងចំពោះអ្នកម្ដងប៉ុន្តែបើអ្នកព្រមចុះចាញ់ចំពោះវាម្ដងអ្នកនឹងក្លាយជាមនុស្សបរាជ័យនិងទន់ខ្សោយជារៀងរហូតដូច្នេះចូលអ្នកជ្រើសរើសយកចុះរវាងទន់ខ្សោយនិងរឹងប៉ឹងតើអ្នកត្រូវការយកមួយណាចូលចាំទុកថាកុំយកចិត្តឯកំពុងខឹងក្រេក្រោធឬមានសេចក្តីទុក្ខទៅដោះស្រាយបញ្ហាឲ្យសោះព្រោះវាមានតែការខូចខាតអត់អំពើត្រូវយកចិត្តដែលប្រកបទៅដោយសន្តិរិយភាពសប្បាយរីករាយទៅដោះស្រាយបញ្ហាទើបទទួលបាននៅលទ្ធផលល្អច្រើនជាងផលអាក្រក់ព្រោះបើចិត្តអ្នកស្រស់ថ្លាបញ្ញាក៏កើតការវិនិច្ឆ័យរបស់អ្នកក៏បានត្រឹមត្រូវដូច្នេះអ្នកគ្មានអ្វីដែលប្រសើរជាងការមើលអ្វីៗនៅក្នុងផ្លូវល្អនោះទេនៅពេលដែលមានធាតុអវិជ្ជមាន ឬលទ្ធផលមិនល្អកើតឡើងចូលអ្នកញញឹមទទួលវាទុកដើម្បីជាកែតម្រូវសារជាថ្មីទៀតហើយនៅពេលដែលធាតុអវិជ្ជមានឬលទ្ធផលមិនល្អទាំងនោះត្រូវបានដោះស្រាយរួចពេលនោះចិត្តរបស់អ្នកនឹងទទួលបាននៅភាពមនោរម្យជាក់ជាមិនខានមនុស្សយើងគ្រប់រូបចូលចិត្តណាស់នៅភាពមនោរម្យភាពហ៊ឺហាមិនថាមនុស្សនោះស្ថិតនៅក្នុងឋានៈណាក៏ដោយហើយមនុស្សយើងក៏គ្មាននរណាម្នាក់ចូលចិត្តភាពក្រៀមក្រំភាពសោកសៅនោះដែរដូច្នេះគ្មានអ្វីដែលប្រសើរជាជាងការសន្សំភាពមនោរម្យដាក់ខ្លួនឲ្យបានច្រើននោះទេការនិយាយស្ដីជាមួយគ្នាដោយប្រើមិត្តមេត្រីភាពប្រសើរជាងការដាក់គំនាបដោយភាពដាច់ខាតឬការប្រើវាចាត្រគោះបក់បោករវាងគ្នានឹងគ្នាព្រោះវាមានតែធ្វើឲ្យអ្នកមានការថ្នាំងថ្នាក់ចិត្តរវាងគ្នានឹងគ្នាដោយពាក្យមួយឃ្លាថាបើសម្ដីពីរោះវានឹងមានកេរ្តិ៍ឈ្មោះល្បាញល្បីបើមាត់ចង្រៃវាអបរិស័យដល់ផៅសន្តានមនុស្សគ្រប់រូបក្នុងលោកនេះសុទ្ធសឹងតែជាមិត្តរួមកើតចាស់ឈឺស្លាប់ជាមួយនឹងអ្នកពេលដែលអ្នកមើលទៅពួកគេចូលអ្នកផ្ដល់តម្លៃដល់ពួកគេផងបញ្ជានៅការឲ្យតម្លៃគេទាបជាងខ្លួនបើអ្នកអាចបញ្ជាបានអ្នកនឹងទទួលបាននៅសេចក្តីស្រឡាញ់ពីអ្នកដទៃជាក់ជាមិនខាន